អតិថិជនពិសេសគាត់មកអង្គុយរងចាំនៅខៃសបហ្មងជំនិសុលពូជំនិសុអូលពូសុំហេលពូអញ្ជើញមកក្រុមហ្នឹងនេះមានកាយដែរបាទត្រូវរង្វាន់ស្រ័យ NNP ត្រូវរង្វាន់ស្រ័យ NNP តែរង្វាន់អីដែរវ៉ាវគាត់ត្រូវរង្វាន់ម៉ូតូ Scopy វ៉ាវពិសេសមែនតើនេះតំណាងយើងតែអត់ដឹងតំណាងខាងណានេះកំពុងឆ្នាំកំពុងឆ្នាំតែលពូអតិជនរបស់យើងត្រូវរង្វាន់ម៉ូតូ Scopy អូពិសេសមែនតើពូអើគួយអនុញ្ញាតសុំមើលរង្វាន់បន្តិចទេអោចាចានេះអតិជនរបស់យើងវ៉ាវរង្វាន់ Scopy គឺលពូបើកភ្លាមត្រូវភ្លាមតែម្ដងវ៉ាវគឺរូបអស់ពិសេសមែនតើអញ្ចឹងអើខ្មួយសុំសម្ដែងសញ្ញាមួយលពូបន្តិចអងលពូអតិស្រ័យលពូមានឈ្មោះអីដែរលពូខ្ញុំឈ្មោះហ៊ានសារ៉ាហ៊ានសារ៉ាអងលពូអើជឿរឿងជាមួយនឹងស្រ័យស្មោះរបស់យើងអើមូលហេតុអីមកលពូជឿរឿងលពូអូខ្ញុំមានកັບជំនឿកពះពវៀនចាចាខ្ញុំហូបទៅវាមានពូកែទូទូតែហូបបន្តបន្តចាហ្នឹងដល់ទី6អូលពូប្រើអស់6កំប៉ុងហ្នឹងចាតែកំប៉ុងលើកនេះគឺសូនសម្ណាត្រូវរង្វាន់ធំរបស់ក្រុមហ៊ុនយើងហ្មងអូលពូទិញនៅខាងណាវិញដែរលពូអឺនៅសាក់អឺនៅចិត្តពូអឺពូចន្ទងនៅពូចន្ទងចានៅទីនេះយើងដែរណាលពូបាទសម្រាប់ពេជ្រសឡងអញ្ចឹងលពូជួយបង្ហាញអារម្មណ៍ពេលលពូបើកភ្លាមត្រូវភ្លាមមិនដែរពូអូសប្បាយចិត្តបាទធន់អឺបាទខ្ញុំគាត់តែឃើញខ្ញុំរណារនឹងភើបជំនួសលពូណាលពូបាទចាអញ្ចឹងលពូត្រូវរវត្ត Scopy គឺស្រ័យស្មាត់របស់យើងគឺបើកភ្លាមត្រូវភ្លាមបាទអញ្ចឹងណាអញ្ចឹងលពូមានពាក្យពេចន៍អីខ្លះសម្រាប់ជាការដល់ជួយមកខាងក្រុមហ៊ុនយើងអញ្ចឹងណាលពូថ្លែងអរគុណបាទសូមថ្លែងអរគុណដល់ជីវិតអឺត្រៃទីលនេះថាអឺក្រុមហ៊ុន NNP ចាចាដែលបានបន្តនៅរង្វាន់ដល់អតិថិជនតែរួមខ្ញុំពិតពិតចាចាគឺសារាយសមុទ្រនៅម៉ូតូស្គប់ទីគ្រឿងចាចាអាចបើកបើកនឹងឲ្យអតិថិជនយើងមើលថាគឺរង្វាន់របស់យើងគឺត្រូវពិតពិតបើកភ្លាមត្រូវភ្លាមដូចលោកពូគាត់ជំនាញចឹងគឺគាត់រំភើបខ្លាំងហើយគឺគាត់តែនេះគឺគាត់ត្រូវតាមដំណាងចែកចាយរបស់យើងទេអញ្ចឹងសម្រាប់អតិថិជនរបស់យើងទាំងអស់គ្នាជាមួយនឹងស្រ័យសមត្ថរបស់យើងគឺបន្តគ្រប់គ្រងជាមួយនឹងផលិតផលរបស់យើងឈ្នះតែរង្វាន់ទទួលបានតែសុខភាពហើយយើងមានត្រឹមតែមានរង្វាន់លកោដែលបើកភ្លាមត្រូវភ្លាមនេះផងទេយើងមានការដកជូនជាសលក្ខឆ្នោតដើម្បីសូមសំណាងយករង្វាន់លកោជារៀងរាល់ខែហើយមានការចាត់ឱកាសសម្បកនេះគឺនៅតាមខែ3នេះគឺឆាប់ឆាប់នេះហើយយើងមានរង្វាន់ធំជាម៉ូតូឡានអីទូរស័ព្ទអីអរជាច្រើនអញ្ចឹងអតិថិជនរបស់យើងគឺគាំទ្រហើយគឺអរគុណពូដែលគាំទ្រជាមួយនឹងប្រតិភពយើងហើយទទួលបានរង្វាន់ធំចាអញ្ចឹងក៏ខ្ញុំខាងខ្លួនក៏អរគុណច្រើនពូចាជំរាបលាពូបាទអ្នកគឺនៅមានឱកាសស្អីនេះទៅបាទតែហ្នឹងតែ6ចុះ